السلام عليكم ورحمة الله وبركاته يا سمعف من مين داي واي فاي ميد أت سرول نو كان سيم ريب بمان تنعي نيك لين جوب لهود يا جن ينو صال متك تيت مي رين تي رابع والخمسون حاسب برام دلن من بنجي أمان مين كيدها نبي صلى الله عليه وسلم هام من أو يو نو أخني هام من أو ខ្ញុំ បម្រើ អ្នក បម្រើ គេ នោះ ហៅ ចវាយ របស់ គាត់ ថា ជា ម្ចាស់ នោះ ទេ ណា អញ្ចឹង នប៊ី សល្លល្លាហ៍ សាឡាម កន្លែង នេះ មាន ន័យ ថា هذا نهي من النبي صلى الله عليه وسلم ថា لا يقول أحدكم ចូល ពួក អ្នក ម្នាក់ ម្នាក់ កុំ និយាយ ថា أطعم ربك أي ناوله الطعام ហាម មិន ឲ្យ អ្នក បម្រើ និយាយ ទៅ កាន់ ចវាយ របស់ គេ ថា ម្ចាស់ របស់ ខ្ញុំ ណា ហៅ ម្ចាស់ របស់ ហៅ ចវាយ របស់ គេ ថា ជា ម្ចាស់ មិន បាន ទេ ពី ព្រោះ ថា ពាក្យ ថា ម្ចាស់ រ៉បប៊ុន នោះ គឺ មាន តែ អល់ឡោះ Subhanahu wa ta'ala តែ មួយ គត់ ណោះ អញ្ចឹង នប៊ី បង្រៀន ឲ្យ យើង ប្រើ ពាក្យ Sayyidi Sayyidi នឹងយើងនឹងហើយគឺជាអ្នកគ្រប់គ្រងឬក៏ជាមេជាចវាយនឹងហើយអញ្ចឹងនេះគឺជាអ្វីដែលរ៉ាស៊ូលឡោះសល្លល្លាហ៍អាឡៃហិវសល្លាមហាមឡៃនេះគឺដើម្បីអ៊ីហ្ទីរ៉ាមលើកតម្កើងនៅប៉ាមូលានៃឈ្មោះរបស់អល់ឡោះស៊ុបហានវតាលានិងស៊ីហ្វាតរបស់អល់ឡោះស៊ុបហានវតាលាពីព្រោះថារ៉ាប់ប៊ុនគឺជាឈ្មោះរបស់អល់ឡោះស៊ុបហានវតាលាគឺជាម្ចាស់ហើយយើងអ្នកគ្នាគឺជាខ្ញុំរបស់អល់ឡោះស៊ុបហានវតាអា
ហើយនេះទេយ៉ាអញ្ចឹងនេះគឺជាការហាមបាណាប៊ីសុលឡាហ្សាឡាមគាត់ដូចជាជិះវៀងអំពីប្រការដែលនាំឲ្យធ្លាក់ទៅក្នុងប្រការឈីរិកទៅចំពោះអល់ឡោះស៊ុបហានវតាឡាហើយវាក៏ជាអាដាប់និយាយគេហៅថាសលធម៌ឬក៏អាដាប់ជាមួយនឹងគូជំនឿតៅហ៊ីតរបស់អល់ឡោះស៊ុបហានវតាឡាអញ្ចឹងហើយបានឈីរ៉ាហ៊ីមហ៊ុលឡោះ បានដាក់ចំណងជើងនៅក្នុងបាមីថាមិនត្រូវនិយាយថាអាប់ឌីវ៉ាអាម៉ាទីមិនត្រូវនិយាយថាខ្ញុំរបស់យើងណាខ្ញុំរបស់យើងនោះទេពីព្រោះពាក្យនេះគឺវាខុសនឹងអ្វីដែលនប៊ីសល្លោះអ៊ីសឡាមប្រើឲ្យយើងហៅនោះគឺនប៊ីប្រើឲ្យយើងហៅចៅវាយរបស់យើងថាសៃឌីវ៉ាម៉ូឡាយ មេចវាយរបស់ខ្ញុំបានប៉ុន្តែមិនអាចហៅថាអរ៉ុបពីព្រោះថាពាក្យអរ៉ុបវិលកូរ៉ានគឺជាមានន័យថាគឺអល់ឡោះស៊ុបហានវតាឡាគឺជាម្ចាស់យ៉ាអញ្ចឹងយើងមិនអាចប្រើពាក្យអរ៉ុបប៊ុនតទេបានទេក៏ប៉ុន្តែយើងអាចប្រើពាក្យថារ៉ុបប៊ុនដារមានន័យថាយើងអាចប្រើថាម្ចាស់ផ្ទះម្ចាស់របស់នេះអានេះ គាត់ជាម្ចាស់ចំការម្ចាស់ឡានម្ចាស់អីផ្សេងផ្សេងហ្នឹងអាចប្រើភ្ជាប់ជាមួយនឹងពាក្យពីក្រោយហ្នឹងគេហៅថាអ៊ីដូហ្វាហ្នឹងម្ចាស់ផ្ទះម្ចាស់អវ័យមួយណាគេជាម្ចាស់ចំការឧទាហរណ៍ម្ចាស់សួនទាំងអស់នេះអាចប្រើពាក្យយ៉ាងម៉េចមិនអាចប្រើពាក្យជារ៉ុបណាជាថាអូគាត់ជាម្ចាស់ជាងមានថាគាត់ជាម្ចាស់ គឺខោហើយដូចសារអល់ឡោះស៊ុបហានវតាឡាគឺជាម្ចាស់ណាអូហើយកនប៊ីសល្លោះអាឡៃហ៊ីសឡាមមិនឲ្យយើងហៅខ្ញុំបំរើយ៉ាថាអ្នកបំរើនោះថាហៅគាត់ជាខ្ញុំជាខ្ញុំដាច់ថ្លៃឬក៏អ្វីនោះទេពីព្រោះថាយើងទាំងអស់គ្នាជាមកខ្លួកនេះគឺជាខ្ញុំរបស់អល់ឡោះស៊ុបហានហូវតាអាឡាយ៉ា ចឹងនៅក្នុងហាឌីសនេះគឺនប៊ីសល្លោះអាឡៃហ៊ីសឡាមចង់បង្រៀនទៅដល់យើងទាំងអស់គ្នាជៀសវាងអំពីការប្រើពាក្យទាំងអស់នេះដោយសារវាខុសទៅនឹងគួរជំនឿតៅហ៊ីតរបស់យើងហើយវាអាចនាំប្រការនេះធ្លាក់ទៅក្នុងប្រការឈីរិកចំពោះអល់ឡោះស៊ុបហានាហូ
វតាអាឡាហើយដើម្បីយើងការពារដើម្បីការពារនូវគុណតម្លៃរក្សានូវគុណតម្លៃនៃគោលជំនឿតៅហេតចំពោះអល់ឡោះស៊ុបហានូតាឡាយើងត្រូវតែជៀសវាងនៅពាក្យពេចន៍ទាំងអស់នេះពីព្រោះពាក្យពេចន៍ទាំងអស់នេះគឺវាធ្លាក់ទៅក្នុងប្រការដែលលើកតម្កើងឬក៏លើកតម្កើងមកខ្លោកនឹងហ៊ូពីឋានៈរបស់គេយ៉ាងចឹងយើងទាំងអស់គ្នាគឺជាខ្ញុំរបស់អល់ឡោះស៊ុបហានាហូវតាឡាណោដោយជាបានលើកយកនៅអាយ៉ាត់បញ្ជាក់ខាងលើបាញ់មិញថាអ៊ីងគុលលមហ្វីសសមាវ៉ាទីវ៉ាល់អរ្ដអ៊ីឡាអាទីរ៉ហ្មានអាប់ដាណាចឹងយើងទាំងអស់គ្នាមក្លោកទាំងអស់នៅលើមេឃនៅលើផែនដីនេះនឹងវិលត្រឡប់ទៅរកអល់ឡោះស៊ុបហានាវ៉ាតាឡាវិញនៅថ្ងៃគីយ៉ាម៉ានោះក្នុងលក្ខណៈជាខ្ញុំរបស់អល់ឡោះស៊ុបហានាហូវតាឡាយ៉ាដូច្នេះក្នុងបែបនេះគឺជាបានលើកយកតែហាឌីសតបនាប៊ីសូសឡាមតែមួយតែប៉ុណ្ណោះដើម្បីបង្ហាញជាផ្ោះតាងថាយើងមិនត្រូវប្រើពាក្យថាទៅចំពោះអ្នកបម្រើនោះថាខ្ញុំរបស់យើងមិនទេហើយអ្នកបម្រើក៏មិនត្រូវហៅចៅហ្វាយរបស់គេថាជាម្ចាស់បានដែរណាហ្នឹងបែបហ្នឹងគឺមានតែប៉ុណ្្នឹងយ៉ាងបែបហ្នឹងគឺជារ៉ាហ្មូឡោះគឺចង់បញ្ជាក់តែប៉ុណ្្នឹងហើយគោលដំណងរបស់វាគឺដើម្បីអីដើម្បីយើងអ៊ីហ្ទីរ៉ាមលើកតម្កើងឈ្មោះរបស់អល់ឡោះស៊ុបហានតាឡាពីព្រោះរ៉ាប់គឺជាម្ចាស់រ៉ាប៊ុនគឺជាម្ចាស់ហើយអល់ឡោះស៊ុបឡាគឺជាម្ចាស់ណែអូហើយក៏ជាការហាមយាហថាស្ទាក់ផ្លូវមកថាសិតទទួលមានថាការពារមជ្ឈបាយដែលនាំឲ្យធ្លាក់ទៅក្នុងប្រការជារិកពីព្រោះពាក្យពេចន៍ទាំងអស់នេះវាគេហៅថាមូហ៊ីមមានតែពាក្យដែលបង្កប់ទៅដោយអត្ថន័យដែលវាអាចជួនកាលគេយល់ថាវាជាប្រការជ្រិកនៅពេលដែលយើងហៅមកខ្លោកតាមម្នាក់ថាអូម្ចាស់របស់ខ្ញុំអញ្ចឹងមានន័យថាយើងចាត់ទុកមកខ្លោកនោះជាម្ចាស់ណាអញ្ចឹងមានអាចលីតាយិននុបអលអលហ្វាសអលមូហ៊ីមអលទីកតយុហ្វហមមិនហាឆៃអ៊ុនមីនអាជ្រិកولو كان المتكلم بها لا يقصد المعنى انا شيخ បានបញ្ជាក់ថាចឹងពាក្យពេចន៍ទាំងអស់នេះរ៉ាប៊ុនយាហៅចវាយរបស់គាត់ថាជាម្ចាស់ជាម្ចាស់នេះគឺមានន័យថាវាជាពាក្យដែលបង្កប់ទៅដោយអត្ថន័យមួយដែលជួនកាលគេអាចយល់ថាប្រការនេះវាឆៃអ៊ុនមីនអាជ្រិកវាជាប្រការមួយជាអំពីប្រការនៃជីរិកណាព្រោះគាត់ហៅមក្លោកជាម្ចាស់ណាហើយយើងដឹងថាអល់ឡោះគឺថាជាម្ចាស់អញ្ចឹងបើទោះបីជាអ្នកហៅនោះគាត់អត់ចង់មានន័យថាជាម្ចាស់ដែលជាអល់ឡោះក៏ពិតមែនក៏ប៉ុន្តែទាំងអស់នេះគឺត្រូវតែជៀសវាងណាដើម្បីហៅថាមានអាចលីសិតឌីលបាបណាសិតឌុតរុកអលទីទុហ្ឌីអ៊ីលជីរិកគឺវហ៊ីម៉ាយះជានីបតូហ៊ីដគឺត្រូវតែបិទផ្លូវដែលវាអាចនាំឲ្យយើងធ្លាក់ទៅក្នុងប្រការជ្រិកហើយក៏ដូចជាការពាររក្សានៅគុណតម្លៃនៃគឺជាគូជំនឿតាហើយអញ្ចឹងយើងជិះវាមកពាក្យទាំងអស់ហ្នឹងហើយនាប៊ីបានបង្រៀនមកវិញនៅពាក្យដែលវលយកុលហ្វតាយាវហ្វតាទីវហ្គូឡាមីណាឲ្យយើងប្រើពាក្យថាគាត់ជាអ្នកបម្រើយើងគាត់ជាអ្នកធ្វើការឲ្យយើងគាត់ជាក្មេងរបស់យើងហ្គូឡាមីមានអ្នកធ្វើការយើងអាចទៅប្រើភាសាដែលសមរម្យសម្រាប់គាត់យើងក៏ប្រើពាក្យថាអាប់ឌីវ៉ាអាម៉ាទីអជាខ្ញុំរបស់យើងណាយើងខ្ញុំអាប់ឌុននេះណាយើងគឺជាខ្ញុំរបស់អល់ឡោះស៊ុបហានតាឡាហើយគុលលុហ៊ុមអាបាទុលឡោះណាមូមីនហុមវកាហ្វីរហុមជាងទាំងអស់គ្នាយើងនេះគឺជាខ្ញុំរបស់អល់ឡោះស៊ុបហានតាឡាទាំងអ្នកមូមីនទាំងអ្នកកាហ្វីរទាំងអស់នោះគឺជាខ្ញុំរបស់អល់ឡោះស៊ុបហានាហូវតាអាឡាអ៊ីងគុលមាហ្វីសសមាវ៉ាទីវ៉លអាឌអ៊ីឡាអាទីរ៉ហ្មានអាប់ដាយ៉ាចឹងជាបានយកនៅអាយ៉ាត់នេះដើម្បីបញ្ជាក់ថារាល់ទាំងអស់រាល់មក្លោកទាំងអស់ទៅនៅលើមេនៅលើផែនដីទាំងអស់នេះនឹងត្រឡប់ទៅរកអល់ឡោះស៊ុបហានាហូវតាអាឡានៅថ្ងៃគៀមនោះក្នុងលក្ខណៈជាអាប់ដាជាខ្ញុំរបស់អល់ឡោះស៊ុបហានាហូវតាអាឡាយ៉ាចឹងនេះគឺជាហាឌីសដែលណាប៊ីសុលឡាហ៍ហាមឃាត់មិនឲ្យយើងប្រើពាក្យ
mình ở khi nhóm mà ra nó hao mà chắc là bao quát thay chỉ rập bún hay mà chắc có mình từ mình đi thà chờ vai nó có mình từ hao nẹp mà ra bao quát thay chỉ áp đi và âm đi vấn đề ول يقول فتايا وفتاتي وغلامي chân từ anh ấy cứ chỉ phát tang để bàn rica أمتي أبي هريرة نحن صحيح بخاري ومسلم لا شهر رحمه الله بان لك يوك نما يتوى جيبه تاها من جيئة تاها يين من ترو برابيء تنقى نهتى بيبوتها بيئة تلك تنقى بركة شريك تجيبه الله سبحانه وتعالى هاي نما يأيض احترام أسماء الله وصفاته يين ترو قرب مليا تجيبه شموه رب الله سبحانه وتعالى نن صفات صفات رب الله سبحانه وتعالى جيئة تنقى نهي كي شموه رب الله سبحانه وتعالى وكي صفات رب الله سبحانه وتعالى يين ترو تي قرب نعم أنا ملاي تجيب الله سبحانه وتعالى هاي من ترى لق مخلوق نعموي أو تر سما دبريب تب نعم الله سبحانه وتعالى بانته يا جنب خلنا باب نه باب تي الرابع والخمسون ها سبوني كشي رحمه الله بان لق يو حدث تموي تبناه دم بي بنجي فاتان تر باب دقات بان دعها بابون لا يقول عبدي وأمتي جوكم برابيتها عبدي وأمتي وليقول أمتي وليقول فتاي وفتاتي وغلامي جنب بابني كي لنسوم من جبتي بنه إن شاء الله نحن ميرين كراي جنب جو طول ميرين دي حاسب رام إن شاء الله جلن سوم من جبتي بنه هذا وبالله توفيق والهداية والسلام عليكم ورحمة الله وبركاته hay có xung mà áp chia sẻ bằng đấy mình đặt lại để xả internet sau mình liền giờ هذا وبالله توفيق والهداية والسلام عليكم ورحمة الله وبركاته شكرا لكم جميعا مشايخ حياك الله